ស្ដីកូនកូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងរៀនខែក្នុងមួយឆ្នាំដែលយើងរៀនរាប់អំពីខែមករាកុម្ភៈអញ្ចឹងណាចាអញ្ចឹងក្នុងវីដេអូនេះកូនកូនកុំភ្លេចជួយចុច Subscribe នៅខាងក្រោមវីដេអូអ្នកគ្រូម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីទៀតចាឥឡូវកុំឲ្យខាត់ពេលយូរតែយើងរៀនរាប់ខែមករាកុម្ភៈទាំងអស់គ្នាជាមួយអ្នកគ្រូចាតាមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូអញ្ចឹងមួយឆ្នាំយើងមានទាំងអស់12ខែចាឥឡូវយើងរាប់សាមីអញ្ចឹងកូនកូនកុំភ្លេចរាប់ទៅមកទៅមកបានច្រើនដងដើម្បីចេះអញ្ចឹងណាដើម្បីចាំចាមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូចាអញ្ចឹងកូនកូននៅពេលដែលកូនកូនចេះរាប់ស្នឹកទៅកូនកូនអាចរាប់បានលឿនហើយចាលើតាមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូអញ្ចឹងមួយឆ្នាំយើងមាន12ខែចាចឹងកូនកូនកុំភ្លេចណារាប់ទៅមកទៅមកបានច្រើនដងដើម្បីចាំតោះលើរាប់ម្ដងទៀតជាមួយអ្នកគ្រូទាំងអស់គ្នាមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូចាចឹងយើងមានតែ12ខែនោះទេងាយស្រួលចាំទេចាពេលជាងចេះជាមួយជាងរាប់លឿនណាជាមួយអ្នកគ្រូរាប់លឿនណាមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូចឹងកូនកូនកុំភ្លេចរាប់ឲ្យបានស្នឹកណាបើធ្វើគេសួរថាខែហ្នឹងខែអីកូនចឹងយើងអាចដឹងខែហ្នឹងគឺខែ11គឺខែវិច្ឆិកាចាចឹងកូនកូនសូត្រមើលវីដេអូនេះទៅមកទៅមកទៅដើម្បីចំណាំចាចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតអរគុណ bye bye.